ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាននិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថារ៉ាប៊ីពេញចិត្តនឹងអឹមវីបទចម្រៀងថ្មីរបស់ខ្លួនព្រឹកសុំមួយយប់សុំមួយរបស់នាងជាខ្លាំងគណៈចម្រៀងមួយនេះកំពុងល្បីខ្លាំងហើយត្រូវគេជាខ្លាំងផងដែរពេញបណ្ដាញសង្គមក៏ព្រោះតែ កញ្ញារ៉ាប៊ីកំពុងតែមានមោទនភាពជាខ្លាំងនៅបទចម្រៀងអឹមវីថ្មីរបស់ខ្លួនក្រោយចេញមិនទាន់បានពីថ្ងៃផងមានអ្នកចូលទស្សនាជិតពី2អឹមបានធ្វើនាងរំភើបនិងសប្បាយចិត្តជាខ្លាំងក្រោយពីទទួលបានការគាំទ្រច្រើនពីសំណាក់មហាជនក៏ដូចជាហ្វេនៗរបស់នាងដោយគេសង្កេតឃើញថានៅតាមបណ្ដាខនសឺតតូចធំ មានប្រមាណថ្ងៃមកគេសង្កេតឃើញនាងច្រៀងតែបទចម្រៀងថ្មីរបស់នាងព្រឹកសុំមួយយប់សុំមួយស្ទើរតែគ្រប់ឆាកតន្ត្រីព្រោះតែនាងពេញចិត្តនឹងបទនេះជាងគេពីក្នុងចំណោមបទចម្រៀងផ្សេងរបស់នាងទាំងអស់ជឿជាក់ថាប្រិមិត្តមួយចំនួនធំប្រកាសជាស្គាល់ច្បាស់មកហើយពីបទចម្រៀង ថ្មីមួយរបស់កញ្ញារ៉ាប៊ីដែលមានចំណងជើងថាព្រឹកសុំមួយយប់សុំមួយដែលបានចេញពីការពីថ្ងៃទី3ខែវិច្ឆិកាដោយសារតែចំណងជើងនៃបទចម្រៀងបានធ្វើឲ្យមហាជនជាច្រើនចូលទៅវិនិច្ឆ័យបញ្ចេញមតិខុសៗគ្នាដោយមានទាំងមតិវិជ្ជមាននិងអវិជ្ជមាន មកព្រមព្រមគ្នាតែម្ដងតាមពិតទៅក្នុងនៃបទចម្រៀងរបស់នាងគឺគ្មានន័យអ្វីអាក្រក់នោះទេបើទោះបីជាចំណងជើងរៀងលើសបន្តិចមែនយ៉ាងណាមិញក្រោយពីមហាជនជានាងឡើងស្វឹកមុខគ្រាន់តែឃើញចំណងជើងនាងក៏មិនបានទៅប្រកាន់អ្វី ទៅនឹងពួកគាត់នោះទេពូលឃើញការពីម្សិលមិញនេះនាងបានទៅច្រៀងក្នុងកម្មវិធីខនសឺតឲ្យក្រុមហ៊ុនស្រាបៀមួយនាងក៏បានបកស្រាយប្រាប់មហាជនខ្លះៗពីចំណងជើងនិងអត្ថន័យគឺមិនមែនដោយបងប្អូនគិតនោះទេក្រោយពីនាងពន្យល់បែបនេះទើបមហាជនដែលជាមកលឺនាង ដោយគ្រាន់តែឃើញចំណងជើងក៏បានស្ងប់អារម្មណ៍វិញសូមបញ្ជាក់ថានេះមិនមែនជាលើកទីមួយនោះទេដែលស្រីស្អារ៉ាប៊ីត្រូវបានគេវេញញែកនិងរិះគន់បែបនេះពូលគឺជារឿយៗមកនាងតែងតែត្រូវបានគេរិះគន់មិនដាច់ឡើយរាល់ពេលដែលនាងចេញបទថ្មីម្ដងៗគឺតែងតែមានអ្នកវេញញែកដោយសារតែនាង បង្ហាញកាយវិការនិងភាពសិចស៊ីខ្លាំងនៅក្នុងបទចម្រៀងប៉ុន្តែទោះជាយ៉ាងណាគ្រប់បទទាំងនោះក៏សុទ្ធតែទទួលបានការគ្រប់គ្រងខ្លាំងផងដែរពីសំណាក់យុវវ័យជាច្រើនចំណុចល្អបំផុតរបស់ស្រីស្អារ៉ាប៊ីគឺនាងពិតជាឆ្លាតពូលនាងមិនទៅសាយទឹកនៅពេលភ្លើងកំពុងតែឆេះគឺនាងទុកឲ្យ ភ្លើងរៀងស្ងប់សិនទើបនាងរកមធ្យោបាយដើម្បីពន្យល់បានន័យថារាល់ពេលមានមតិផ្ទុះការរិះគន់គឺនាងសុខចិត្តនៅស្ងៀមរងចាំមហាជនយល់ពីអត្ថន័យចម្រៀងមួយនោះសិនទើបនាងចេញបកស្រាយទើបពួកគាត់យល់និងមិនមានរឿងវែងឆ្ងាយ នៅត្រង់ចំណុចនេះហើយបានជាមានមហាជននិងហ្វេនហ្វេនរបស់នាងមួយចំនួនបានសរសើរនាងថាជាមនុស្សឆ្លាតមុនធ្វើអ្វីនាងសម្រេចចិត្តច្បាស់លាស់ទើបនាងចូលជើងក្នុងវិស័យសិល្បៈមួយនេះបានយូរមិនចេះរីងស្ងួតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា